Bạn số đây là đó nhé. Nó trong video này chúng tôi sẽ nói cả PMS một thằng roomMaster. It's powerful and easy to use. Đó, những thứ cả login cho từ trong roomMaster như đó nhé để những key in ID hay những password. Còn tổng tiếp những click sign in. Này cái chế interface của roomMaster. Khang lơ này cứ bằng hai license bar để mình một system, property name,និង current version របស់វា ខាងក្រោមនេះគឺជា menu bar នេះគឺជា icon bar ដែលទាញចេញពី menu bar ជា icon ឲ្យ user ងាយស្រួលប្រើប្រាស់ខាងក្រោមនេះគឺជា timing bar បង្ហាញ computer date ហើយនិង business date នេះបង្ហាញឈ្មោះ user login to roomMaster មុននឹងចូលប្រើប្រាស់ function របស់ roomMaster ខ្ញុំសូមបង្ហាញពី my flow chart ជាមុនសិន OTA meta search social media hotel website TA other ទាំងអស់នេះគឺជាប្រភពភ្ញៀវដែលធ្វើការ booking បន្ទាប់ពីបានភ្ញៀវពីប្រភពខាងលើហើយយើងចាប់ផ្ដើម create reservation ចំណុចបន្ទាប់គឺ process របស់ខាង front office ធ្វើការ check in ធ្វើការ posting bill មកពី restaurant bill មក calling accounting system និងធ្វើការ check out ហើយបន្តមកទៀតដល់ process Audit ធ្វើការ then close ជារៀងរាល់ថ្ងៃចុងក្រោយគេនេះគឺ process របស់ account receivable បន្តមកនេះយើងចូលមកក្នុង availability room chart function overview យើងអាចចូលទៅក្នុង availability room chart ដែលយើង click លើ icon oval នៅលើ icon bar នេះឬក៏យើងអាចចូលទៅក្នុង front desk menu bar click ទៅលើ availability ហើយ shortcut key គឺយើង click ទៅលើ keyboard F4ត្រង់ចំណុចនេះគឺបង្ហាញប្រភេទ room type ដែលមាន room type code និង description room type form availability room type គឺវាបង្ហាញជាលក្ខណៈ calendar ត្រង់ចំណុចនេះគឺវាបង្ហាញ total room available និង occupancy របស់វាគិតជាភាគរយScreen availability room chart នេះគឺយើងអាចដូរវារយៈពេល1អាទិត្យ10ថ្ងៃនិង2 weekនៅក្នុង availability room chart នេះយើងអាចមើល room available occupancy ទៅមុខទៀតដែលយើង click ទៅលើ go to date យើងជ្រើសរើសថ្ងៃខែនៅក្នុង calendar ឧទាហរណ៍ខ្ញុំរើសថ្ងៃទី31ខែ7នៅវាបង្ហាញ occupancy ទៅខាងមុខនឹងរយៈពេល2អាទិត្យទៀតវិធីមួយទៀតយើងអាច click នៅទីនេះក៏បានដែររើសថ្ងៃទី30ខែ8មកយើងនឹងឃើញ room available ទៅតាម room type total room available និង total occupancy វាទៅតាមថ្ងៃបន្តមកទៀតនេះយើងក៏អាចមើល room availability by room number ដែលយើង click ទៅលើ show by room number នេះមកនៅក្នុង screen availability room chart នេះគឺយើងមើលថ្ងៃទី30ខែ8គឺយើងមើលទៅមុខគឺរយៈពេល2អាទិត្យ ត
នៅត្រង់ចំណុចនេះគឺវាបង្ហាញ room number និង room type ត្រង់ចំណុចនេះគឺវាបង្ហាញ status របស់បន្ទប់ row valley ហ្នឹងគឺយើងសម្គាល់ថាបន្ទប់ហ្នឹងកំពុងតែមានភ្ញៀវស្នាក់នៅចំណែកបន្ទប់ដែលមានពណ៌នេះគឺសម្គាល់ថាបន្ទប់ហ្នឹង vacant តែ density នេះគឺជា reservation ដែលបាន assign room number ហើយ reservation ដែលបាន assign room number ហើយវាមានពណ៌សម្រាប់សម្គាល់ whole type របស់វាដែលមានពណ៌ដូចខាងក្រោម reservation ដែលមាន deposit reservation ដែលមាន whole type ជា credit reservation ជា group បន្ទប់ unavailable បន្ទប់ out of service បន្ទប់ block by group reservation non guaranteed និងបន្ទប់ in house អូខេបន្តមកទៀតនេះគឺយើងបង្កើត FIT reservation ដើម្បីឲ្យងាយស្រួលយល់យើងទៅមើល reservation flow chart ជាមុនសិន How to create new reservation flow chart ទី1គឺយើងចូលទៅក្នុង reservation បន្តមកយើង click add new reservation អ្នកទាំងអស់គ្នាត្រូវ complete general information tab complete other information tab និង complete note information tab ចុងក្រោយគឺយើង click OK to save reservation តោះយើងចូលទៅបង្កើត FIT reservation ដើម្បីយើងបើក reservation screen បានគឺយើង click ទៅលើ Reserve icon បាននៅទីនេះឬមួយទៀតយើងអាច click ទៅលើ Front Desk ហើយ select reservation ឬក៏យើងប្រើ shortcut key F5 អូខេនេះគឺជា reservation screen នៅក្នុង reservation screen នេះគឺយើងអាចសតតាម check in date អញ្ចឹង reservation ណាដែល check in មុនគេគឺវានៅខាងលើបន្តមកទៀតគឺយើងអាចសត by last name អញ្ចឹងវាសតតាមឈ្មោះពី A to Z ថេបបន្ទាប់នេះគឺវាសត by confirmation number ហើយថេបបន្ទាប់ទៀតគឺសត by reference number យើងក៏អាចមើល reservation ណាដែលមាន deposit គឺយើង click ទៅលើ tab deposit only បន្តមកទៀតនេះគឺយើងមើល reservation ជា group only tab sort internet នេះគឺវាបង្ហាញ reservation ដែល booking ពី actual link only បន្តមកទៀតនេះគឺយើងចង់ sort reservation ដែលយើងបានដាក់ flag follow upចុងក្រោយគេនេះគឺ tab today ដែលយើងចង់ sort reservation ដែលត្រូវ check in ថ្ងៃហ្នឹងទាំងនេះគឺជា reservation ដែលត្រូវ check in នៅថ្ងៃទី11ខែ7 2017Tick future reservation only នេះគឺវាបង្ហាញ reservation ដែល active only វាមិនបង្ហាញ reservation ដែល cancel និង reservation ដែលបាន check in ហើយទេបើសិនបើអ្នកចង់មើល reservation ដែលបាន check in ហើយនិង reservation ដែល cancel គឺយើង untick វាមកវិញមកតោះយើងទៅបង្កើត new reservation ដែលយើង click ទៅលើប៊ូតុង add reservation នៅទីនេះយើងត្រូវ complete general information other information ហើយនិង note information ចឹងនៅក្នុង general information យើងមាន stay information យើងត្រូវបំពេញពីលើចុះក្រោមហើយបន្តមកទៀតគឺយើងត្រូវបំពេញ personal information ដែលយើងបំពេញពីលើចុះក្រោមនៅកន្លែងនេះអូខេចឹងយើងចាប់ផ្ដើមបំពេញនៅក្នុង stay information ចឹង reservation នេះគឺជា FIT reservation ទេចឹងយើងមិនបាច់ត្រូវការគ្រប់កូដទេបន្តមកទៀតគឺយើងដាក់ check in date គឺនៅថ្ងៃទី12ខែ7 2017
ហើយយើងដាក់ចំនួន2យកមកអញ្ចឹង check out date គឺវាចាប់តាម auto បន្ទាប់មកយើងត្រូវការប៉ុន្មានបន្ទប់អញ្ចឹងយើងត្រូវការ1 adult 2ហើយនឹង child 0បន្តមកទៀតយើងជ្រើសរើសប្រភេទបន្ទប់ឧទាហរណ៍ខ្ញុំរើសប្រភេទបន្ទប់ Premier Double ហើយយើង check availability make sure បន្ទប់ available or not នៅពេលដែលវា load ចេញសញ្ញាខ្វែងក្រហមនេះគឺមានន័យថាបន្ទប់យើងគឺ not available យើង click icon calendar នៅជិត check availability នេះទៅមើលប្រភេទបន្ទប់ណាដែលទំនេរនៅថ្ងៃទី12ខែ7អញ្ចឹងបន្ទប់ដែលនៅសល់គឺ Luxury Poolside និង Premier Twinអូខេអញ្ចឹងយើងដូរ room Thai មក Premier Twin ហើយ check availability ម្ដងទៀតពេលនេះគឺវាចេញ tick ពណ៌ខៀវបានន័យថាបន្ទប់យើង available បន្តមកទៀតខ្ញុំ tick override rate ដើម្បីដាក់តម្លៃបន្ទប់ឧទាហរណ៍គឺខ្ញុំដាក់1យប់គឺតម្លៃ120អូខេបន្តមកទៀតយើងបំពេញ personal information បំពេញ title Mr បំពេញ first name Steven បំពេញ last name សំណាងបំពេញ street សៀមរាបបំពេញ city សៀមរាបfield នៅក្នុង personal information នេះ first name ហើយនិង last name มันអាច blank បានទេក្រៅពីនឹងគឺយើងអាច blank បានតែបើសិនបើយើងមានព័ត៌មានគឺយើងបំពេញមកដូចជា zip code country phone number emailនិង reference ជំហានបន្ទាប់គឺយើងចូលដល់ការបំពេញនៅក្នុង other information tab យើងរើស whole Thai វាជា case ដោយនេះ case វាមិនត្រូវការ credit card number ទេ direct bill យើងរើស city ledger account company នេះយើងដាក់ជា walk in company នៅក្នុង custom field នេះ business source និង nationality មិនអាច blank បានទេយើង select business source ជា walk in ហើយ nationality យើង select Cambodia ប្រសិនបើយើងមានព័ត៌មាន date of birth របស់ភ្ញៀវយើងគួរតែ fill in ប៉ុន្តែបើយើងមិនមានព័ត៌មានទាំងអស់នេះទេយើងអាច blank បានជំហានបន្ទាប់គឺយើងចូលមក fill in នៅក្នុង note បើសិនបើភ្ញៀវមានតម្រូវការផ្សេងឬព័ត៌មានបន្ថែមយើងគួរតែ key in នៅក្នុង note ហើយនៅពេលដែលយើងបើក reservation ដែលមាន note ហ្នឹងគឺនឹង pop up ឲ្យយើងឃើញត្រង់នេះគឺ note សម្រាប់ផ្នែក housekeeping ថាតើភ្ញៀវត្រូវការអ្វីបន្ថែមចំពោះបន្ទប់របស់គាត់
Ok,នៅពេលនេះគឺយើងបានបង្កើត reservation ដែលជោគជ័យហើយដែលមាន date confirmation 22:30 បើសិនបើអ្នកទាំងអស់គ្នាចង់បាន system demo អាច comment នៅខាងក្រោម